តែឃើញដេខោដេខោដេចងសំយងស្កាប់ទៅព្រមដេលឿនមកគេណាមើលចងសំយងគេដេសំយងជើងឡើងលើកេះទៅព្រមដេទៅកោមកោមគេដេឲ្យគេតគ្នាទៅមុខគ្នាហើយនេះហ្នឹងមកមកវិញរយដេយ៉ាងហើយដេហើយរុញមកដាក់មុខទេបតយ៉ាងទៀតទីកោមទីកោមទីកោមទីមុខចោលចង់ឡើងលើចង់អស់ដេហើយរុញមុខហើយទៅដាក់មុខទេបតហើយរុញមុខបតទៀតមកមុខបតឡើងអត់ឡានទៅហើយខោនឹងរមមកខ្លួនខ្លួនមិនទឹកអីណាខ្ញុំចង់ហូបទៅខ្លួនខោហើយខោទៅដែរខ្ញុំខ្លាចទៀតไล่ๆสาดๆนี่ก็ไม่เข้าตัดเข้าสาดๆพอต่อโหใจที่ขึ้นเร็วម្ដងនេះជើងទៅព្រមវិញយកជើងទៅព្រមតែនេះមកឲ្យជើងឡើងលើជើងឡើងលើទៅជើងឡើងលើដល់ពីដល់វគ្គនេះចូលវគ្គថ្មីទៀតជើងទៅព្រមវិញទៅឡើងលើទៅខោឡើងលើទៅទៅខោឡើងលើជើងទៅព្រមវិញទៅជើងទៅវិញនេះមកជើងខោអូនទៅមកហើយយើងទៅតទៀតមិនដឹងខោហើយចាប់ទៅនេះហើយទៅបានទៅជើងខោI'm gonna call it a job.